ជំរាបសួរសូមស្វាគមន៍កាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយនឹងបង្ហាញអ្នកនរគ្នាពីវិធីបាញ់លុយដែលយើងដូររួចនៅក្នុងប្រព័ន្ធ smartphone ទៅឲ្យមិត្តភ័ក្តិរបស់យើងការបាញ់លុយនៅក្នុងប្រព័ន្ធ smartphone គឺបាញ់លុយដែលយើងដូររួចគឺដូចជាយើងធ្វើការ share Wi-Fi ទៅកាន់មិត្តភ័ក្តិរបស់យើងដែរមិត្តភ័ក្តិរបស់យើងអាចត្រឹមតែធ្វើការលេងអ៊ីនធឺណិតមិនអាចធ្វើការ call ឬក៏ផ្ញើសារដូចយើងបានទេឥឡូវនេះយើងមុននឹងធ្វើការបាញ់លុយយើងមើលពីរបៀបដូរលុយជាមុនសិនតើយើងធ្វើការដូរលុយនៅក្នុងគម្រោងណាមួយយើងដូរលុយនៅប្រមាណដុល្លារឥឡូវយើងមកមើលពីរបៀបដូរលុយ1ដុល្លារ25សេនស្មើនឹង200ដុល្លារដើម្បីធ្វើការបាញ់ទៅឲ្យមិត្តភ័ក្តិរបស់យើងបានលេងអ៊ីនធឺណិតដូចយើងបានឥឡូវនេះយើងមើលពីរបៀបដូរលុយ1ដុល្លារ25សេនសិនរបៀបដូរលុយ1ដុល្លារ25សេនគឺយើងធ្វើការចុចផ្កាយមក1536ផ្កាយលេខ125ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងបានដូរ1ដុល្លារ25សេនស្មើនឹង200ដុល្លារនឹងដោយជោគជ័យតែនឹងជាការដូរដោយមិនអូតូទេគឺមានន័យថាដល់ថ្ងៃយើងអានឹងយើងដូរបាន7ថ្ងៃគឺយើងលេងអ៊ីនធឺណិតបាន7ថ្ងៃហើយដល់ពេលដល់ថ្ងៃគឺយើងធ្វើការបញ្ចូលលុយហើយយើងធ្វើការដូរនឹងសារថ្មីនឹងគឺជារបៀបដូរមិនអូតូយើងមើលពីរបៀបដូរដោយអូតូវិញគឺយើងធ្វើការចុចដូចគ្នាដែរគឺយើងធ្វើការចុចផ្កាយមក1536ផ្កាយលេខ125ផ្កាយហើយយើងថែមលេខ1ទៀតមកត្រង់ជ្រុកហើយចុចជូនទៅនោះយើងបានភ្ជាប់នៅគម្រោង1ដុល្លារ25សេនស្មើនឹង200ដុល្លារដោយអូតូដល់ពេលយើងបញ្ចូលលុយ1ដុល្លារ25សេនអាទិត្យក្រោយទៅទៀតគឺយើងនឹងជាប់ដោយស្វ័យប្រវត្តិតែម្ដងយើងអត់ចាំបាច់ធ្វើការភ្ជាប់វាសារថ្មីទេហើយយើងមើលពីរបៀបបាញ់លុយទៅឲ្យមិត្តភ័ក្តិរបស់យើងវិញរបៀបបាញ់លុយទៅកាន់មិត្តភ័ក្តិរបស់យើងនៅលុយដែលយើងបានដូររួចនៅក្នុងគម្រោងដូរ1ដុល្លារ25សេនហ្នឹងគឺយើងធ្វើការចុចផ្កាយមក1536ផ្កាយលេខទូរស័ព្ទមិត្តភ័ក្តិរបស់យើងឧទាហរណ៍ថា097ម៉ានប៉ុណ្ណេះទៀតមកហើយយើងធ្វើការចុចផ្កាយហើយយើងដាក់លេខ125ត្រង់ជ្រូកហើយចុចបញ្ជូនទៅនោះមិត្តភ័ក្តិរបស់យើងលេខទូរស័ព្ទហ្នឹងនឹងទទួលបានលុយស្មើនឹងយើងដែរគឺគេនឹងទទួលបានលុយ200ដុល្លារដូចយើងដែរគឺលុយដែលយើងបានដូររួចហ្នឹងហើយយើងចង់ដឹងថាលុយយើងមានប៉ុន្មាននៅក្នុងគណនីរបស់យើងអាចធ្វើការឆែកមើលលុយរបស់យើងបានដោយយើងធ្វើការចុចផ្កាយមក1536ផ្កាយ097ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងឃើញលុយដែលមាននៅក្នុង balance របស់យើងហើយមួយវិញទៀតរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងវិញនៅក្នុងប្រព័ន្ធ smartphone ហ្នឹងគឺយើងធ្វើការចុចផ្កាយ99ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងឃើញលេខទូរស័ព្ទខ្លួនយើងហើយមួយទៀតគឺរបៀបឆែកមើលឈ្មោះអ្នកប្រើលេខទូរស័ព្ទវិញយើងចង់ដឹងថាតើអ្នកឈ្មោះអីអ្នកប្រើលេខទូរស័ព្ទហ្នឹងគឺយើងធ្វើការចុចផ្កាយមកលេខ200ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងឃើញឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទហ្នឹងហើយបើសិនយើងចង់ធ្វើការផ្ដាច់នៅគម្រោងដូរលុយ1ដុល្លារ25សេនហ្នឹងវិញគឺយើងធ្វើការចុចផ្កាយ1536ផ្កាយលេខ0ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងបានផ្ដាច់នៅគម្រោងដូរលុយ1ដុល្លារ25សេនហ្នឹងដោយជោគជ័យចឹងវីដេអូនៃការបង្ហាញពីវិធីបាញ់លុយដែលដូររួចនៅក្នុងប្រព័ន្ធ smartphone ទៅកាន់មិត្តភ័ក្តិរបស់យើងគឺសូមចប់ត្រឹមហ្នឹងសូមអ្នកទាំងអស់គ្នាចូលរួមចុចអក្សរ Subscribe និង Like និងក្រោមវីដេអូនេះផងសូមអរគុណ